អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃដែរខ្ញុំមានកម្មវិធី game ថ្មីទៀតហើយដែលចង់ចែកលេងពុកម៉ែបងប្អូនទាំងអស់គ្នារកលុយជាមួយ game មួយហ្នឹងអូខេហ្នឹងហើយ game មួយហ្នឹងគឺងាយស្រួលទេសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ចង់រកលុយអញ្ចឹងណាអូខេនេះ game មួយហ្នឹងគឺនេះពុកម៉ែបងប្អូនទាំងអស់គ្នាដែលខ្ញុំគូសហ្នឹងអូខេហ្នឹងហើយ game ហ្នឹងគឺយើងអាចតើការលេងជាមួយវាងាយស្រួលទេហ្គេមហ្នឹងគ្រាន់យើងខួងនេះឃើញដូចដេកខួងហ្នឹងឯងតោះឥឡូវកុំអោយខាត់ពេកយូហ្នឹងហើយយើងចូលទៅកាន់ Play Store ទាំងអស់គ្នាដើម្បីដំឡើងហ្គេមមួយហ្នឹងអូខេហ្នឹងហើយសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយ Subscribe នៅក្នុង Channel របស់ខ្ញុំអូខេហ្នឹងហើយអាចជួយ Subscribe អ្នកមួយផងហ្នឹងហើយហើយជួយ Like អ្នកមួយ Complete ដាក់សញ្ញាហ្នឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីដែលខ្ញុំផុសតើគឺយើងនឹងទទួលបានមុនគេអូខេតើឥឡូវនេះគឺកម្មវិធីមួយហ្នឹងពុកម៉ែបងប្អូនទាំងគ្នាអាច search នៅក្នុង Play Store ឈ្មោះហ្នឹងបានឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំក៏បានដែរអូខេខ្ញុំនឹងដាក់link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងអូខេតោះឥឡូវខ្ញុំសូមចុចចូលតែម្ដងនេះសារតែខ្ញុំបានដំឡើងកម្មវិធីហ្នឹងរួចហើយតោះឥឡូវយើងចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងហ្នឹងហើយចាំតិចទៅបងប្អូនបងប្អូនទាំងគ្នាអូខេវាកំពុងតែដំណើរការហើយហ្នឹងហើយវាកំពុងដើរភាគរយចាំចុចតាមគេទៅបងប្អូនបងប្អូនទាំងគ្នាហ្នឹងហើយនេះឃើញឈួងហ្នឹងតែដល់យើងនេះធ្វើក្លាប់ចុះឡើងឡើងដើម្បីឲ្យបានកាក់នេះកាក់នេះទៅយើងទទួលបានហើយយើងអាចក៏អាចមើលវីដេអូបានដែរយើងមើលវីដេអូនៅកន្លែងនេះបងប្អូនបងប្អូនទាំងគ្នាឡៃនខ្ញុំគូសហ្នឹងអាចមើលនៅកន្លែងហ្នឹងបានអូខេតែបើមិនចង់មើលទេក៏ខ្វែងចោលទៅតែបើយើងធ្វើការមើលយើងនឹងទទួលបាន200ក្រពេចហ្នឹងហើយខ្ញុំប្រាប់ពុកម៉ែបងប្អូនត្រូវទេសិនចឹងយើងមើលវីដេអូហ្នឹងហើយយើងធ្វើការលេងជាមួយខ្ញុំប្រាប់ពីរបៀបត្រួតរបៀបលេងត្រួតត្រួតនៅក្នុងកម្មវិធីមួយហ្នឹងអញ្ចឹងចាំខ្ញុំប្រាប់ពីរបៀបដាក់លេខកូដដើម្បីទទួលបាន300ក្រពេចបន្ថែមទៀតជាមួយនឹងការរកក្រពេចជាមួយនឹងកម្មវិធីហ្នឹងយើងយកក្រពេចហ្នឹងដើម្បីដូរចេញជាលុយវិញពុកម៉ែបងប្អូនអ្នកនរហ្នឹងហើយឥឡូវយើងទទួលបាន200ក្រពេចអូខេហ្នឹងហើយហ្នឹងហើយអញ្ចឹងគឺពុកម៉ែបងប្អូនអ្នកនរអាចចិច្ចចូលកន្លែងនេះបានចាំ play ពុកម៉ែបងប្អូនអ្នកនរខ្ញុំកំពុងតែចិច្ចរនេះពុកម៉ែបងប្អូនអ្នកនរអាចចិច្ចកន្លែងរូបកដោនេះបានអូខេនេះគឺរូបកដោកន្លែងនេះអូខេអញ្ចឹងពុកម៉ែបងប្អូនអ្នកនរសូមយកលេខកូដនេះអូខេនឹងយកលេខកូដហ្នឹងយកដាក់កន្លែងក្លោនហ្នឹងមកអូខេខ្ញុំដាក់លេខកូដរបស់ខ្ញុំនៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងហើយនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងអូខេនិយាយទៅបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាអត់ដាក់លេខកូដហ្នឹងទេគឺពុកម៉ែបងប្អូនទាំងអស់គ្នាច្បាស់ជាឃើញតែយេះតែទេទេគឺអត់និយាយទៅអត់ឃើញលុយអូខេឥឡូវខ្ញុំធ្វើការបញ្ជាក់មួយទៀតជាមួយខ្ញុំធ្វើការដាក់លេខកូដជាមួយនឹងកម្មវិធីហ្នឹងអូខេហ្នឹងហើយយើងយកលេខកូដដាក់ហ្នឹងទៅហ្នឹងហើយអូខេជាមួយខ្ញុំចុចទៅខ្ញុំនឹងទទួលបាន300កូពេច
អូខេខ្ញុំបាន300កូពីឃើញឥឡូវកន្លែងហ្នឹងឃើញបាត់ហើយពួកម៉ែបងប្អូនអ្នកនមិញមានកន្លែងដាក់ឥឡូវបាត់ហើយដូចថាខ្ញុំបាននេះឥឡូវឃើញវានេះដាក់កន្លែង Play Store ហ៎អូខេគឺងាយស្រួលមែនទែនជាមួយនឹងកម្មវិធីហ្នឹងហើយខាងក្រោមនេះកន្លែងនេះធនាគារខាងក្រោមនេះយើងអាចចុចមើលបានយើងធ្វើការចុចមើលទៅយើងនឹងឃើញកន្លែងលុយហ៎ឃើញហ៎ពួកម៉ែបងប្អូនអ្នកនអូខេងាយស្រួលមែនទែនក៏ពុកម៉ែបងប្អូនអ្នកនយកលេខកូដដែលណែនាំយកទៅដាក់ទៅគឺយើងនឹងទទួលបាន300កូពេកហើយយើងនឹងឃើញកន្លែងលុយហើយអូខេអញ្ចឹងយើងធ្វើការលេងអ្នកនតោះឥឡូវយើងធ្វើការខួងទៀតហើយឥឡូវខួងខួងយើងខួងអញ្ចឹងទៅគឺយើងនឹងទទួលបានកូពេកហើយតោះឥឡូវចុចទៀតខួងទៀតនៅណានៅណានេះស្រួលមែនទេពួកម៉ែបងអ្នកនគ្រាន់យ៉ាងទៅហើយយើងកវិះកវិះឲ្យត្រូវរូបណាមួយនេះដុំថ្មដុំអីហ្នឹងទៅណាគ្រាប់ដុំពេជ្រចឹងទៅគឺយើងទូបានគ្រាប់ពេជ្រតាមហ្នឹងហើយអូខេឃើញទេទៅគឺយើងរកគ្រាប់ពេជ្រងាយងាយទេពួកម៉ែបងអ្នកនងាយស្រួលទេហើយកន្លែងនេះដែរគឺលុយសម្រាប់ Play Store បើសិនជាមានលុយក្នុង Play Store យើងអាចយកទៅបុកហ្គេមមកអីបានអញ្ចឹងណាអូខេជាមួយកម្មវិធីមួយហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកលេខពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យរកលុយជាមួយនឹងកម្មវិធីមួយហ្នឹងកម្មវិធីហ្គេមមួយហ្នឹងអូខេហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេអូខេជួបគ្នានៅវីដេអូក្រោយ